អរុនសួស្តីទិវាសួស្តីសាយ័នសួស្តីអ្នកនរអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការ unbox អ្វីដែលពិសេសមួយគឺការ unbox ទៅលើកៅអីរបស់ Facebook Gaming អូខេអញ្ចឹងមុននឹងយើងធ្វើការ unbox ទៅលើកៅអីហ្នឹងគឺខ្ញុំចង់និយាយអំពីរឿងទីនមួយនៃកៅអីហ្នឹងអញ្ចឹងទីមួយកៅអីនេះគឺខ្ញុំស្ទះពី AGG Network ដែលក្រោមការប្រកួតប្រជែងគ្នាបន្តិចតួចរវាង partner នៅខ្មែរម៉ាឡេឥណ្ឌាហើយថៃអីចឹងទៅអត់មែនថៃទេប៉ុន្តែដូចជាមានម៉ាឡេឥណ្ឌាហើយសិង្ហបុរីអឺអញ្ចឹងគឺខ្ញុំជាអ្នកឈ្នះម្នាក់នៅក្នុងចំណោម15អ្នកដែលគេធ្វើការផ្ដល់កៅអីនេះឲ្យអញ្ចឹងឥឡូវកៅអីហ្នឹងគឺនៅមកផ្ទប់យើងហើយនៅប្រកាន box ទៀតប៉ុន្តែកៅអីនេះនៅពេលដែលឈ្នះម្ដងហ្នឹងគឺមកខ្ញុំតាំងតែពីខែ9ហើយនៅក្នុងចន្លោះខែ9ហ្នឹងគឺមកដល់ឥឡូវគឺខ្ញុំធ្វើការរត់ឯកសារដោយសារតែខ្ញុំមិនព្រមបង់តាក់ដែលគេធ្វើការទីធម្មតារបស់ Digital Dodo ហ្នឹងគាត់ត្រូវការធ្វើការបង់តាក់ឯងមែនទេព្រោះវាជារបស់ប្រើប្រាស់ផ្ទាល់ខ្លួនវាជាកាដូអញ្ចឹងនៅពេលហ្នឹងហើយគឺការរត់ឯកសារហ្នឹងគឺវាមានរយៈពេលយូរដំបូងគេទារខ្ញុំ250ដុល្លារទារនៅជាន់ទី1ឡើងដល់បង់ជាន់ទី5ប្រភពប៉ុន្តែខ្ញុំអត់ព្រមគេរុញខ្ញុំឲ្យទៅកាណាកាណារីយ៉ាខ្ញុំត្រូវជិះពីពលានយន្តហោះទៅកាណារីយ៉ាដើម្បីធ្វើការរត់ឯកសារអញ្ចឹងការរត់ឯកសារបានជោគជ័យទៀតប៉ាខ្ញុំជួយធ្វើឯកសារហ្នឹងប្រហែលជាជិត2ខែជាងអូខេ2ខែជាងមករត់ឯកសារហ្នឹងបានចំក្រោយនៅពេលដែលខ្ញុំរត់ឯកសារហ្នឹងបានខ្ញុំទៅយកកៅអីហ្នឹងម្សិលមិញជាមួយ88យ៉ាងឃីហ្នឹងគឺខ្ញុំត្រូវបង់ប្រាក់ឲ្យគេ240ដុល្លារដដែលដោយសារគេថានៅទុករយៈពេលយូរពេកគេធ្វើការពិន័យទៅលើការប្រើប្រាស់ទីតាំងស្តុកអីវ៉ាន់របស់គេអញ្ចឹងប្រសិនបើខ្ញុំធ្វើតាមគេអ្វីដែលគេចង់ទាប៉ុន្តែជាអ្វីដែលមិនសមស្របហ្នឹងខ្ញុំគេថាមិនសមស្របហ្នឹងគឺខ្ញុំអាចបង់ឲ្យគេ250ដុល្លារយក3ខែមុនឬមកខ្ញុំអាចបង់ឲ្យគេ240ដុល្លារយក3ខែក្រោយអូខេបើមិនខ្ញុំដឹងពីអាហ្នឹងគឺខ្ញុំនឹងធ្វើការយកតាំង3ខែមុនមកហើយព្រោះវាអត់ខុសនេះទៅដល់ពីទេអ្វីដែលខ្ញុំមិនពេញចិត្តទៅលើអាហ្នឹងគឺបើមិនតែចង់បង់ឲ្យ250ហ្នឹងត្រូវជិះពីពលានយុទ្ធហោះទៅទៅនគរកាណាយ៉ាជាន់ទីប្រមាណនេះដែលគេមានទីតាំងកន្លែងថាក់ស៊ីផាតមិនហ្នឹងដើម្បីធ្វើការរត់ឯកសារប៉ុន្តែបើមិនខ្ញុំព្រមបង់ឲ្យគេ250ដុល្លារហ្នឹងគឺយើងឡើងទៅជាន់ទី1ឡើងទៅជាន់ទីដូចជា4ទី5អញ្ចឹងហើយលុយគេ250ហើយយកបានថ្ងៃហ្នឹងតែម្ដង process ហ្នឹងគឺជា process ដើម្បីតែកឡាយអូខេអញ្ចឹងមិនមកអង្គយូយើងនឹងធ្វើការរៀបចំ unbox កៅអីហ្នឹងតែម្ដងអូខេអញ្ចឹងគឺយើងឃើញថានេះគឺជាប្រអប់អីហ្នឹងហើយហេតុផលដែលទ្វារនឹងប្រអប់ហ្នឹងបានហ្នឹងដោយសារតែនៅពេលដែលមុនយើងធ្វើការដកចេញមកពីពលានគេត្រូវហាយប្រអប់ហ្នឹងដើម្បីមើលខាងក្នុងសិនគេធ្វើការស្ទាបមើលស្ទាបអីអញ្ចឹងណាខ្លាចយើងធ្វើការដាក់អីវ៉ាវ៉ាន់អីមិនស្របច្បាប់អញ្ចឹងក៏អីនៅតែថ្មីឡើយទេគ្រាន់តែប្រអប់វាបើកក្រោយក្រោមការឆែករបស់មន្ត្រីកយគេឃើញថាក៏អីហ្នឹងគឺអីម៉ាក Omega Carbon អត់ដឹងតម្លៃប៉ុន្មានទេប៉ុន្តែគឺអានេះគឺជា model របស់វាប៉ុន្តែម៉ាករបស់វាគឺ Secret Lab អូខេ Secret Lab គឺជាម៉ាកមួយដែលមានឈ្មោះបោះសម្លេងគ្រាន់បើដែរអញ្ចឹងឥឡូវមិនមកយូរយើងធ្វើការដកអីហ្នឹងចេញមកតែម្ដងហើយចឹងឃើញថាមានរបស់របរច្រើនណាស់ដឹងអីខ្លះទេអានោះគឺវាជាអឺនេះគឺកន្លែងខ្នងផ្អែកបន្តមកអានេះគឺដៃក៏អីក៏ដូចជាកន្លែងគួយគូតហើយមានខ្នើយមានជើងមានអីច្រើនអញ្ចឹងខ្ញុំជាយើងធ្វើការដាក់វាចូលដោយសារតែគេមាន tutorial វាធ្វើហ្នឹងចឹងអត់ដឹងថាធ្វើយ៉ាងណាទេចាំមើលសិនឆែកមើលសិនមកដែរកន្លែងក៏អីមុនសោះThank you.
អូខេអញ្ចឹងគឺថាយើងបានរៀបចំកៅអីរបស់យើងហើយហើយប៉ុន្តែមានអារម្មណ៍ថាដូចខ្វះអីមួយអឺជុំចាំតិចអូខេអញ្ចឹងយើងឃើញថាយើងដូរកៅអីវាឲ្យឈប់យកហ្មងអឺអារម្មណ៍របស់ខ្ញុំទៅលើកៅអីនេះគឺទី1គឺវាជាកៅអីល្អវាមក comfortable វារៀងស្រួលអង្គុយជាងកៅអីចាស់តែប្រហែលជាថាកៅអីចាស់ខ្ញុំទិញរយៈពេល2ឆ្នាំហើយជាមើលសិនទៅបន្តប្រើវាឬមួយក៏យ៉ាងណាអឺសម្រាប់កៅអីនេះគឺម៉ាក Secret Lab Secret Lab ហ្នឹងគឺជាម៉ាកដ៏ល្បីមួយហើយ model របស់វាគឺ Omega ប្រហែលជា Omega 2020ទៀតខ្ញុំអត់ច្បាស់ថា Omega សេរីចាស់ឬក៏សេរីថ្មីទេព្រោះខ្ញុំធ្វើការឆែកនៅលើ Amazon មិញខ្ញុំឃើញថាសេរីពួក Omega 2020ហ្នឹងគេ customize ច្រើនអូខេអញ្ចឹងដូចយើងឃើញហើយគឺការ customize លើកអីនេះគឺ Facebook Gaming យកតែម្ដងហើយតម្លៃរបស់វាខ្ញុំឆែកមើលមិញគឺដូចជា$459អត់តាន់គិតថ្លៃពុនអញ្ចឹងក៏អីនេះគឺភាគច្រើនវាមិនតិចជាង$600បន្ទាប់ពីធ្វើការដឹកតំណែងហើយតែគាត់ខ្ញុំបង់ថ្លៃពុនប្រហែលនៅខ្មែរហ្នឹងអស់$250បាត់ហើយអញ្ចឹងក៏អីនេះជិត$1,000និយាយពីក៏អីហ្មងតែ400ជាងឯងប៉ុន្តែតឹងថ្លៃពុននឹងថ្លៃនឹងអស់ចំ1000ឯងសង្ស័យយ៉ាងម៉េចដែរក៏អីហ្នឹងបើយើងមើលអាចធ្វើការដេកបានយេអឺមកនិយាយទៅវាដេករហូតដល់180ដឺក្រេទឹកក្រោយយកតែម្ដងយើងដេកបានហើយវាមានប៉ុងតាមអានេះការពារខ្នងរបស់យើងអញ្ចឹងអានេះដូចជាសាច់កម្មញ៉ៃទៅទុនមែនតើម្ដងខ្ញុំមិនចេះនិយាយថាទុនលេងគឺទុនសាច់កម្មញ៉ៃយកតែម្ដងទៅពេលដល់ប្រឡែងមកវាប៉ោងមកវិញយកមកអូខេអឺបន្ទាប់មកនៅខាងក្រោយនេះអានេះដើម្បី headrest អញ្ចឹង headrest ហ្នឹងគឺមាន logo brandingបោះ Facebook ជាមួយនឹងនេះអូខេ Facebook ជាមួយនឹង Secret Lab យកតែម្ដង Limited Edition ឥឡូវដាក់សិនទៀតច្រើនដកចេញអត់តាន់ច្បាស់បើយើងអាសាគេចេះគឺយើងត្រូវការវាអញ្ចឹងណាតែខ្ញុំអត់សូវខ្ញុំអង្គុយបាញ់ថាប់ជីអង្គុយឈ្ងោកទៅមុខរហូតអញ្ចឹងអត់មានសូវត្រូវការប៉ុន្មានទេសម្រាប់ថ្នេរវិញគឺថ្នេរគឺស្អាតមែនតើម្ដងថ្នេររបស់វាគឺសឹងតែឥតខ្ចោះតែម្ដងការដេរវាជើងរបស់វាអឺអត់មានច្រើនទេនិយាយទៅជើងយើងអាចស្រែដៃនេះបានទៅមុខទៅក្រោយឡើងទៅចុះក្រោមអឺអានេះដេកទៅក្រោយបន្ទាប់មកបើយើងអត់ចង់ដេកទេយើងគ្រាន់តែអង្គុយផ្អៀងប៉ុណ្្នេះក៏បានអូខេយើងគ្រាន់តែអង្គុយទៅមុខទៅក្រោយទៅមុខទៅក្រោយប៉ុណ្្នឹងទៅហើយបើវល់បាន360បើវល់បានមិនជាបញ្ហា logo Facebook gaming នៅខាងក្រោយជើងខាងក្រោមនេះធ្វើដូចជាធ្វើចាញ់ពីដៃយកហ្មងចឹងរឹងមែនតើតែម្ដងរបៀប install ស្រួលមែនតើប្រហែលជា5-10 នាទីឯងខ្ញុំមិនដែរធ្វើការតឡើងកៅអីពីមុនមកទេប៉ុន្តែដល់ពេលតឡើងកៅអីនេះគឺស្រួលមែនតើតែម្ដងគឺអត់សូវមានបញ្ហាអីសោះអឺប៉ុន្តែវាមានណាកដាស់ធំមួយដើម្បីប្រាប់អំពីរបៀបធ្វើហ្នឹងគឺវាស្រួលមើលដែរចឹងប្លោមែនតើសម្រាប់ Secret Lab ដែលពង្រៀនយើងចឹងណាស្រុកគេក៏ធ្វើឲ្យស្រុកខ្មែរទៅទិញគេតឡើងឲ្យអញ្ចឹងខ្ញុំការទិញកៅអីនោះខាង gaming វាឡើងហើយខ្ញុំបណ្ដានេះគឺឡើងខ្លួនឯងសង្ឃឹមថាខ្ញុំដឹងតែប្រើកៅអីនេះហើយកៅអីនេះនឹងជាកៅអីធំរបស់ខ្ញុំហើយកៅអីនោះគឺជាកៅអីទី2ចាំមើលសិនហើយតែប៉ុណ្្នឹងទេអរគុណអ្នកទាំងអស់គ្នាចេះសង្ឃឹមថាខ្ញុំនឹងមានវីដេអូទៅថ្ងៃមុខទៀតអញ្ចឹងកៅអីនេះគឺ3ខែតម្រាំយកបានអូខេ3ខែឲ្យអស់លុយច្រើនទៀតសង្ឃឹមថាវានឹងមាំចុះអូខេ thank you and I will see you in the next stream bye bye